បើគាត់ស្មោះត្រង់បើអាចារ្យគាត់ស្មោះត្រង់ស្មោះត្រង់ណាស់ញោមបុត្រសិនបើញាតិញោមសួរតាតាទាំងអស់ដឹងហើយស្មោះត្រង់ណាស់ធ្វើអាចារ្យគំរូគឺស្មោះត្រង់សច្ចៈទៀងត្រង់នឹងហើយបើកណាហ្នឹងគឺសេចក្តីល្អដែលយើងកូនប្រុសស្រីក៏លើឃើញអញ្ចឹងបានដឹងថាឪពុកយើងហ្នឹងគាត់មានសេចក្តីល្អយ៉ាងណានេះអាត្មាមើលឃើញដោយបញ្ញាមើលឃើញដោយទិដ្ឋភាពអាត្មាឃើញដោយបញ្ញាឃើញដោយខ្លួនឯងហើយនឹងការដែលមានពគ្រូចាអតិការជួយដឹងជួយលឺតាចាអីគាត់ឃើញសេចក្តីល្អបើហ្នឹងគឺអាត្មាចូលរួមសោកស្ដាយហើយអាត្មានឹងយកនៅចំណិចល្អរបស់គាត់ទាំងដើម្បីឲ្យព្រះអង្គដតីឬក៏អ្នកចំនួនក្រោយនឹងឯងឲ្យយកគំរូល្អល្អពីលោកតាបុត្រសិនផងដែរអញ្ចឹងហើយបានជានៅថ្ងៃនេះកូនប្រុសស្រីទាំងឡាយដែលបានបំពេញនៅកតញ្ញុតាធម៌ខែងងឹតយើងអាចធ្វើបុណ្យជូនមេដាបេដាដោយលោកកុំចាស់ជូនចិត្តត្រាព្រះអង្គលោកបានលើកឡើងអំបញ្ញមិញថាការដែលយើងតបគុណមេត្តាបិតាហ្នឹងគឺតបនៅពេលរស់និងតបនៅពេលស្លាប់តែប៉ុន្តែពិសេសជាងគេហ្នឹងពេលរស់តែម្ដងបើធ្វើសេចក្តីល្អដឹងគុណអីណាកុំប្រមាថមើលងាយគាត់អីណាបើយកចិត្តទុកដាក់ជាមួយគាត់ទាំងហើយមានអីអហោបអហោបហើយទៅកណាចង់ទិញអីហូតទិញអហោបហើយម៉ែចង់អីណាដូចញោមអាត្មាចង់មលូតែអាត្មាមកម្ដងគឺទិញមលូឈោះមកហ្មងអញ្ចឹងហ្នឹងហើយពេញអញ្ចឹងតែញាតិញោមអញ្ចឹងទៅម៉ែយើងចង់ហូបអីយើងអាចលទ្ធភាពយើងទទួលបានប៉ុណ្ណាយើងប្រាប់គាត់ថាខ្ញុំអាចទទួលបានលទ្ធភាពហ្នឹងអញ្ចឹងយើងធ្វើសេចក្តីល្អតន់គាត់នៅរស់ដល់ទៅពេលគាត់ស្លាប់ទៅយើងធ្វើបុណ្យខែងងឹតខែងងឹតហ្នឹងក៏យើងអាចតបគាត់បានដែរយល់មិនមែនថាសងគុណម៉ែឪនៅទៅពេលដែលគាត់រស់ហើយណាគាត់ស្លាប់ទៅក៏យើងសងបានដែរតបទៀតមិនសងទេអជាស័យកុំចាស់តបហ្នឹងគឺយ៉ាយើងបំពេញនៅតក្ខិណังអនុបទេសសាមីមេដាបិតាស្រាប់ទៅយើងធ្វើបុណ្យណាប៉ុណ្ណាហ្នឹងគឺការបំពេញទឹកចិត្តយើងជាកូនណាយើងបំពេញសេចក្តីល្អហ្នឹងដែលយើងធ្វើទានសិលភាវនាអបច្ច័យណៈវិជ្ជាវចៈឬធម្មទេសនាធម្មសវណ្ណតទុជុកម្មៈហ្នឹងអមិសទានធម្មទានដែលខ្លីមកអមិសទានយើងជូនបាយមហោបតាតាយាយយាយប្រគេនសាដកដល់សងអានឹងគេហៅថាមីសទានហើយពេលសេចក្ដីទឹកសតខារបាយជួននំម្ហូបអាហារត្រីខបាយបបោអីជាដើមអីហ្នឹងអាហ្នឹងគេហៅថាមីសទានដល់ធម្មទានគឺការឲ្យធัวឲ្យធัวហ្នឹងដូចប្រសងសោតមុនមិញគេហៅថាធម្មទានដូចអាត្មាទេហ្នឹងគេហៅថាធម្មទានតាតាក៏ដឹកនាំមកក្មួយអើយទៅធ្វើអញ្ចេះធ្វើអញ្ចេះអាហ្នឹងគេហៅថាធម្មទានអញ្ចឹងនៅថ្ងៃនេះយើងធ្វើទាំងធម្មទានទាំងអាមីសទានដើម្បីឧទ្ទិសជូនដល់គាត់ហ្នឹងយើងអាចតបបានប៉ុណ្ណាតបធ្វើសេចក្តីល្អយើងដូចលោកគុំម្ចាស់ថាជីវិតរបស់យើងអត់ទៀងទេញោមជុងកាទៅយើងថាងតាតាគាត់ល្អល្អប៉ុន្តែដល់ទៅពេលគាត់ធ្លាប់ធ្វើកម្មអីពីក្មេងមកអាចបដិសន្ធិក្នុងកំណើតផ្សេងក៏អាចថាបានដែរអាបាយភូមិនរូបប្រែតអសុរកាយដេរឆានជុងកាទៅទៅកំណើតនោះទេវតាមនុស្សអិនព្រំមានានោះក៏មានដែរជីវិតរបស់មនុស្សយើងប្រព្រឹត្តទៅគឺមានតែកម្មសនិងកម្មខ្មៅកម្មសគឺឲ្យផលសកម្មខ្មៅគឺឲ្យផលខ្មៅកម្មសគឺអំពើល្អដែលយើងធ្វើដល់កាយសុចរិតវចីសុចរិតមនោសុចរិតហើយដល់កម្មខ្មៅគឺយើងធ្វើអំពើកាយទុចរិតវចីទុចរិតមនោទុចរិតដែលយើងធ្លាប់ធ្វើបាបមកប៉ុន្តែជីវិតរបស់យើងវាមិនមែនសត្វតែបាបគ្រប់រឿងទេជីវិតខ្លះយើងធ្វើទៅវាមានបាបមានបុណ្យលីលំនៅក្នុងហ្នឹងហើយណាមួយញាតិញោមត្រូវគិតទៅការដែលយើងធ្វើតបគុណនឹងគឺបំពេញធម៌ដែលប្រពុតបង្រៀនយើង
តាមពិតទៅញោមបើយើងគិតធម៌ព្រះទៅព្រះអង្គមានឧបាយក្នុងការជួយដោះស្រាយយើងច្រើនណាស់ប៉ុន្តែមកបើយើងមិនទាន់ការអត់ទាន់ដឹងថាព្រះអង្គមានឧបាយដូចជាព្រះអង្គថាបើយើងមានដាវីដានៅរស់ព្រះអង្គបង្រៀនឲ្យតបគុណនៅពេលរស់ដល់ឲ្យគាត់ស្លាប់ព្រះអង្គមានឧបាយនៃការបង្រៀនឲ្យយើងនឹងឯងមានវិធីជួយដល់អ្នកស្លាប់ទៀតគឺយើងធ្វើបុណ្យហ្នឹងសង្កតាតេកណានុពទានបច្ច័យ4 2ថ្ងៃ7ថ្ងៃ100ថ្ងៃបុណ្យខូបអីចឹងទៅបំពេញសេចក្តីល្អឬក៏យើងអាចធ្វើសង្កទានតូចតូចចឹងទៅឬក៏យករបស់របរទៅបាំងសកលនៅវត្តចឹងទៅអាហ្នឹងក៏ជាការធ្វើសង្កទានដែរណាប៉ុណ្ណាមិនមែនសង្កទានហ្នឹងតលតមកធំធំចឹងទេសង្កទានហ្នឹងលក្ខណៈតូចតូចទៅហ្នឹងមុនលោកមួយអង្គពីរអង្គមកបាំងសកលលេងហ្នឹងទៅណានៅផ្ទះឬក៏យករបស់របរទៅបាំងសកលនៅវត្តហ្នឹងក៏ហៅថាសង្កតាតេកណានុពទានដែរមិនចឹងអាចារ្យបងហ្នឹងក៏ហៅថាសង្កតាតេកណានុពទានដែរយើងអាចតបគាត់បានចឹងប៉ុណ្ណាតបចឹងបានតើបើតបចឹងទៅខែងងឹតយើងធ្វើចឹងដោយបងបងធ្វើចឹងហើយណាមួយចាញោមការដែលយើងធ្វើចឹងណាជាការបំពេញនៅសេចក្តីល្អរបស់យើងជាការតបរបស់យើងហើយនឹងជាការលះនៅសេចក្តីកំណាញ់ពួកមនុស្សដែលអាចធ្វើទៀនចឹងបានតលមានការលះបង់នៅសេចក្តីកំណាញ់សេចក្តីកំណាញ់លោភៈនឹងឯងជាទូអកុសលទៀតណាបើជាអកុសលលោភៈទាំង8ហ្នឹងណាបើវាទៀងចិត្តយើងអត់ចង់ឲ្យធ្វើបន់ធ្វើទៀននេះទេវាមិនចង់ឲ្យយើងធ្វើចំណាយលុយថវិកាជួយម៉ែជួយឪទេហើយឬក៏មិនចង់ឲ្យជួយដល់អ្នកដទៃតែលោភៈកំណាញ់ដល់ថ្នាក់ហ្នឹងប៉ុន្តែអ្នកខ្លះហ្នឹងកំណាញ់រហូតតែមែនតែនសំបីតបាយហូបហ្នឹងក៏ហូបបាយកញ្ចុំអង្ករទឹកជ្រូកអីហ្នឹងមិនហ៊ានហូបអីឆ្ងាញ់ឆ្ងាញ់ទេហ្នឹងមានសេចក្តីកំណាញ់ដល់ខ្លួនឯងក៏មានដែរប៉ុន្តែយើងឈ្នះបានណាប៉ុភាពជោគជ័យរបស់យើងគឺឈ្នះសេចក្តីកំណាញ់ចេញពីដួងចិត្តយើងណាលះបើពាក្យថាចាកៈនិងទៀនៈគឺខុសគ្នាចាកៈគឺលះនៅខាងក្នុងលះសេចក្តីកំណាញ់ចាកៈគឺលះចេញពីក្នុងទៀនៈគឺវត្ថុដែលយើងឲ្យអញ្ចឹងបានន័យថាយើងធ្វើនៅពេលហ្នឹងយើងបានឈ្នះសេចក្តីកំណាញ់មិនអញ្ចឹងតែយើងបានឈ្នះហើយយើងបានលះសេចក្តីលោភៈទោសៈឬក៏បាបអកុសលមួយគណៈមួយគណៈជាប្រពុជនយើងបានលះឈ្នះមានភាពជោគជ័យអញ្ចឹងយើងបានបន់ត្រឹមលះហើយយើងបានធ្វើទៀននៅពេលហ្នឹងថ្នាក់ទៀនក៏យើងបានធ្វើហើយណាមួយព្រះពុទ្ធព្រះអង្គសម្ដែងនៅក្នុង352ព្រះសត្តានៈ310ព្រះអង្គទ្រង់សម្ដែងថាមេត្តាបេតោឧបាទានំបតតិរសសង្គហោអនាគលាចកមន្តាឯតាមៀងកលមុតមੰងបានន័យថាកិរិយាបំរើនៅមេត្តាមួយកិរិយាបំរើនៅបេតាមួយសេចក្តីសង្គ្រោះដល់បុត្រនិងភរិយាមួយការងារទាំងឡាយដែលមិនច្របូកច្របល់មួយការងារទាំងឡាយនោះជាមង្គលដល់ឧត្តមចឹងញាតិញោមមើលយើងបំរើមេត្តាបិតានៅរស់យើងធ្វើបំរើគាត់នៅពេលស្រាប់ទៀតនេះបំរើនេះបំរើនៅពេលស្រាប់គឺធ្វើបន់ជូនគាត់នឹងឯងនឹងបំរើមេត្តាបិតាឲ្យសង្គ្រោះកូនភរិយាឲ្យគាត់នឹងរស់នៅបានសុខស្រួលសុបាយហើយការងារទាំងឡាយដែលយើងចែកការងារគ្នាធ្វើណាចែកការងារថាការងារយើងកំពុងធ្វើអីយើងធ្វើបន់ឯងមែនទេបងបងយើងធ្វើបន់ឯងមែនទេបងតើធ្វើបន់អីគេលោកសួរសូបន7ថ្ងៃឬក៏បន100ថ្ងៃ7ថ្ងៃគុនអឺបន់បច្ច័យ4ក៏បន់បច្ច័យ3អឺបច្ច័យ4ទេអញ្ចឹងយើងធ្វើបន់នៅពេលនេះគឺធ្វើបន់7ថ្ងៃបច្ច័យ4សង្កតាតេកណានុពទានអញ្ចឹងយើងត្រូវចែកការងារគ្នាធ្វើចែកមិនថាការងារនេះគឺយើងធ្វើបន់7ថ្ងៃអញ្ចឹងយើងត្រូវតែធ្វើបន់ដោយលោកគុំចាស់ជួនចត្រាព្រះអង្គលើកមកចំចំអាត្មាជឿថាយោមខ្ញុំស្ដាប់មើលទៅតែអីអង្គហ្នឹងក៏ចំចំដែរ
ចំចំអញ្ចឹងឲ្យបានដឹងធ្វើបានធ្វើមិនបានជារឿងយឹតយោមតួនាទីរបស់អ្នកសំដែងគឺគាត់តែប្រាប់គាត់តែប្រាប់ថានឹងខុសនឹងត្រូវប៉ុន្តែអនុវត្តមិនអនុវត្តគឺលើយឹតយោមព្រះសង្ឃអត់ដាក់ទោសយឹតយោមទេមិនហ្នឹងយោមឯងមិនធ្វើតាមអាត្មាអាត្មាត្រូវចាប់ដាក់យោមដាក់គុកអត់ទេអត់មានច្បាប់ណាដាក់អញ្ចឹងទេប៉ុន្តែមេរៀនរបស់ព្រះពុទ្ធបង្រៀនមនុស្សឲ្យដឹងតែអនុវត្តនិងបដិបត្តិគឺលើខ្លួនឯងមែនទេយឹតយោមបាទលើចឹងលើខ្លួនឯងអញ្ចឹងយើងចែកការងារគ្នាទៅថាឥឡូវយើងធ្វើបន្ត7ថ្ងៃយើងអាចបិទការងារខ្លះបិទទៅដូចជារឿងសុរាមេរយៈមជ្ឈបមាទដ្ឋានានេះបើអាចបិទបានបិទខ្លះទៅប៉ុន្តែវាមិនអាចបិទទាំងអស់ទេប៉ុន្តែបើយើងលាក់លៀមខ្លះលាក់លៀមទៅកុំឲ្យចំហពេកមែនទេយើងដឹងមកកុំឲ្យចំហពេកក៏លេងថាអីធ្វើបន្តតែមួយយប់សោះលឺអស់ដល់10កានណាមាននេះច្រើនម៉េចហើយភេជ្ជៈគេលក់តែមួយកំប៉ុងណាឃើញទេយ៉ាប់មកអឡៃញ៉ាត់នោមបនខ្លះមកមកយប់10កានឬ5កានដល់ពេលចិត្តគេលុំមកកំប៉ុងចាប់មកចាគាត់បើហ៎អូតាមតាន់បានឲ្យគាត់មកកំប៉ុងហងញ៉ាត់នោមហ្នឹងដូចទៅប្រសងដូចស្រួលចាំគេឲ្យម៉ាន់យកប៉ុណ្ណឹងពេលនេះញ៉ាត់នោមអីបើអស់ថែមទៀតហ្មងហ្នឹងហើយមើលមើលផងទៅណាហ្នឹងហើយយើងឃើញយើងចែកការងារគ្នាធ្វើទៅបនបនការការការងារណាដែលយើងត្រូវធ្វើការធ្វើការការកូនការកូនមានអីចឹងទៅធ្វើបនយើងចំណាយទៅលើបនចឹងទាំងហ្នឹងអាត្មាឲ្យញាតិញោមរឿងការងារដែលមិនច្របូកច្របល់ហើយញាតិញោមគិតចេះគិតថាមនុស្សយើងហ៎មិនមែនឋិតនៅជាមនុស្សរហូតទេវត្តដាក់សង្សារបើបានន័យថាការវល់កើតវល់សត្វការរំទួលទៅវិញទៅមកដូចកងចាក់បើវាទៅវិញទៅមកហ្នឹងដរាបណាយើងអត់ទាន់បានសម្រេចមគ្គ4ផល4ពានមួយទេយើងកើតចាស់ជឿស្លាប់ជួងកាលហ្នឹងញោមឪពុកម្ដាយយើងណាជួងកាលគាត់មកកើតជាសត្វនៅក្នុងផ្ទះឧទាហរណ៍អាត្មាមិនមែននិយាយថាលោកតាទេឧទាហរណ៍ជួងកាលឪពុកម្ដាយយើងខ្លះគាត់មកបដិសន្ធិជាកូនរបស់យើងតែម្ដងជាចៅរបស់យើងតែម្ដងឬក៏ជាសត្វនៅក្នុងផ្ទះជាដេរឆានមកនិយាយរឿងមួយរឿងដែលអ្នកដែលវល់កើតវល់ស្លាប់រឿងហ្នឹងគេនាំរឿងអតីតនិទានហ្នឹងគេនិយាយអំពីគ្រួសារមួយស្រឡាញ់គ្នាដល់ស្រឡាញ់គ្នាចឹងទៅប្តីនោះនឹកឃើញថាក្រពេកចង់ទៅដល់រោស៊ីនៅស្រុកឆ្ងាយទុកប្រពន្ធនៅផ្ទះហ្នឹងហើយហើយខ្លួនទៅរោស៊ីណាទីកន្លែងនានាចឹងទៅដល់ពេលប្រពន្ធនោះអត់មានសច្ចៈអត់មានការសំដោះប្រពន្ធីហើយអត់ស្មោះត្រង់ជាមួយប្តីបានយកប្អូនថ្លៃនឹងធ្វើជាប្តីលួចលាក់ណាបើជាចាហាយញោមបើណាជាចាហាយទៅដល់និយាយចំវិញនិយាយចឹងទៅឲ្យស្រួលស្ដាប់ហ៎ជាចាហាយតែមានលោកខ្លះនិយាយអត់ត្រូវទេញោមអាពាក្យហ្នឹងតែអាត្មានិយាយត្រូវតែអាត្មាមិនចង់និយាយដល់ពេលយកទៅប្តីត្រឡប់មកវិញញោមហើយនឹកប្រពន្ធមកដល់កំពុងតែល្អល្អើនលើផ្ទះហ្នឹងសិតតែឲ្យបរោះហ្នឹងទៅពូនក្នុងពីងពូនក្នុងពីងអញ្ចឹងទៅហើយប្តីនឹងឯងមកអីសបាយអីហាតាមភាពជាការិវាសដល់អញ្ចឹងទៅប្តីហ្នឹងក៏ទៅរស់ស៊ីទៅដើរលេងផ្ទះគេបាត់មកសន្ធុះអញ្ចឹងទៅប្រាប់ប្តីឲ្យចេញពីពីងហ្នឹងហើយនិយាយលួងលោមគ្នាប្រាប់គ្នាថាឥឡូវយើងធ្វើម៉េចបើប្តីយើងដឹងប្រកាសជាត្រូវស្លាប់ទាំងអស់គ្នាហើយ
ដែលយើងមានចាហាយអញ្ចឹងដល់ពេលហ្នឹងញោមដល់ពេលហ្នឹងឯងលេងគិតគ្នាសម្លាប់ប្តីចោលញោមសម្លាប់ប្តីដើមចោលណាហើយប្តីអត់ដឹងទេអត់ដឹងថាប្រពន្ធហ្នឹងដើម្បីដល់ឋានៈហ្នឹងទេតែស្ត្រីទាំងឡាយមិនទូទៅអញ្ចឹងទេស្ត្រីទាំងឡាយមានល្អជាច្រើននៅលើពិភពលោកនោះជាមេត្តាល្អជាបីជាប្រពន្ធល្អជាបងល្អជាប្អូនស្រីល្អមានច្រើនណាស់តែនេះមានចំណុចខ្វះខាតដែលយើងចង់និយាយដល់ពេលអញ្ចឹងទៅក៏នាំប្តីទៅងូតទឹកលួងលោមងូតទឹកដើម្បីសម្លាប់ប្តីហ្នឹងឲ្យនៅក្នុងទឹកតែម្ដងដល់ពេលនាំប្តីទៅងូតទឹកទៅអាប្អូនថ្លៃនឹងឯងណ៎ណាប្អូននឹងឯងវាសំលៀងកបិតយ៉ាងមុតញោមកាប់កោប្តីស្លាប់នឹងកដាទឹកហ្នឹងទៅឡៃស្ពានទឹកប៉ុណ្ណាដល់ពេលប្តីហ្នឹងវារកឃាតតែកោអត់ឃើញងាប់ទៅឲ្យមានអត់ដឹងថាណាសម្លាប់ពោអត់ដឹងរឿងដល់ពេលស្លាប់ទៅកើតជាជីងចក់ញោមតែកើតជាជីងចក់ដល់កើតជាជីងចក់ទៅជីងចក់ហ្នឹងដឹងជាតិញោមដឹងអាចមានការដឹងថាប្រពន្ធអញដល់ពេលអើកើតជាជីងចក់តកែមែនអាហ្នឹងតកែបើកើតជាតកែបើកើតជាតកែអញ្ចឹងទៅសិតតែប្រពន្ធហ្នឹងក៏ពងឲ្យបើឲ្យជាមួយចាហាយហ្នឹងសិតតែលោតពីលើមកយំលោតមកហ្មងលោតមកហ្នឹងលោតថាប្រពន្ធអញតែឲ្យប្រពន្ធអញឲ្យប្រពន្ធមានដឹងថាប្តីឯណាបើតោះស្អប់យូរហើយហ្នឹងខ្លាចតកែផងលេងម៉ែតាត់ធាក់រត់ផ្អើពេញមុងយំហើយណាខ្លាចតកែយំថាខ្លាចតកែខ្លះហ្នឹងអាត្មាលឺថាតកែទុំយើងឲ្យទៅជាប់វាឲ្យតែមីម៉ាយ7នាក់អត់បាត់ទេបាត់បេះចាញ់មែនអត់យំមែនដល់អាត្មាលឺយំថាប្រាប់អញ្ចឹងដល់មែនចាគាត់ជាអាត្មាទៅគេថាតកែទុំយើងឲ្យមីម៉ាយ7នាក់ទៅបេះមិនចាញ់ហើយដល់ពេលអញ្ចឹងទៅលេងលោតមកអត់ដឹងខ្លាចពេកញោមក៏ឲ្យប្តីនឹងសម្រាប់តកែនឹងទៅដល់តកែនឹងឯងស្លាប់ហើយប្តីសន្តិកើតជាសំណក់ជាសំណក់ក្នុងផ្ទះនឹងទៀតជាឆ្កែណាញោមឆ្កែសំណក់នឹងឯសំណក់គឺសត្វឆ្កែដល់កើតមកទៅឆ្កែនឹងវាចាំជាតិញោមវាចាំជាតិតែប្រពន្ធអញកើតមកនឹងគឺថាទៅគឺថាស្រឡាញ់តែនាងទេនាងប្រពន្ធនឹងដើរទៅណាឆ្កែដើរតាមហើយអ្នកណាកាន់អត់បានទេបើនាងនឹងកាន់បានបើកាន់លេងអីដឹងសបាយប្រោទៅណាក៏បានណាឆ្កែនឹងឲ្យតានាងនឹងប្រោបាទអ្នកដតីប្រោអត់ទៅទេតទៅស្រឡាញ់ចឹងទៅដើរទៅណាគេដើរតាមដើរទៅណាទៅតាមអ្នកភូមិគេចអកលេងអើយនាងនឹងប្រហែលជាបានប្តីមួយទៀតណាដើរតាមកយហ្នឹងហើយនិយាយលេងប៉ុណ្ណានិយាយលេងចឹងទៅដូចអៀនណាប៉ុអៀនដល់អៀនទៅអីចឹងចឹងខ្មាស់ចឹងទៅប្រាប់ប្តីថាឯងឥឡូវសម្លាប់ឆ្កែនឹងចោលទៅបើទៅគេរិះគន់យើងពេកហើយបើទៅចេះតែប្រៀបធៀបខ្ញុំទៅនេះទៅនោះចឹងបើចឹងទៅក៏សម្លាប់ឆ្កែនឹងចោលទៅញោមហើយឆ្កែនឹងឯងមើលញោមមើលប្រហែលជាតិឯមិញណាជាតិជាមនុស្សសម្លាប់ម្ដងជាតិតកែសម្លាប់ម្ដងមកជាសំណក់ស្លាប់ម្ដងទៀតអញ្ចឹងក្នុងកំណើតែសត្វហ្នឹងគឺ3ដងឯងត្រូវស្លាប់ពីសត្វសំណក់នោះទៀតញោមហើយដោយលោកម្ចាស់ថាអញ្ចឹងដាក់តៃច្រកបោះចូលក្នុងទឹកណាញោមបើស្លាប់ទៅដល់ពេលស្លាប់ទៅបដិសន្ធិម្ដងហ្នឹងមកកើតជាកូនញោមមកកើតជាកូនគាត់ទៅហ្មងនឹងឲ្យមកកើតជាកូនប៉ុន្តែឲ្យកើតមកណាញោមម្ដាយនឹងយកមក3កូននឹងយំដាច់ផ្កាដាច់ទីញុំយំយំអើយំឲ្យតាម៉ែនឹងកាន់គឺយំចឹងហ្មងឃើញមុខម៉ែនឹងគឺយំតែហ្មងបងយំអើយំឃើញណ៎ណាយកទៅដែរបើក្រៅពីនឹងកាន់ណ៎ណាក៏កាន់បានដែរណ៎ណាក៏សោកជាមួយគេដែរប៉ុន្តែម៉ែឯងកាន់គឺអត់បានញុំយំហ្មងទាំងនឹងរឿងអីកូននឹងដូចជាវាតាក់តងរឿងកម្មហ៎ញុំណារឿងកម្មពៀណាបើរឿងកម្មពៀដល់ទៅពេលចឹងទៅក៏យកតែឲ្យជីតា
យកតែឲ្យចិត្តាចិត្តាមើលយំបំទៅដោះគូបើគេថាបំទៅដោះគូឆ្លាតបើបើប៉ុន្តែគូមិនដែលថាបំឲ្យឆ្លាតទេបើនឹងហើយមែនទេគេដល់ទៅពេលមនុស្សគេជាឲ្យល្ងងដូចកបីដូចគូអញ្ចឹងតែឲ្យនាំគ្នាទៅអំទៅដោះគូព្រៀតពេញប្រទេសបើអញ្ចឹងណាឆ្លាតមិនគេទេថាអញ្ចឹងឯងញោមតែមិនដឹងទេហ្នឹងខ្លះឆ្លាតមែនណាណាដល់ទៅពេលអញ្ចឹងទៅញោមហើយដល់កើតទៅជាកូនហ្នឹងជីតាយកទៅចិញ្ចឹមចចាជីតាហ្នឹងយកទៅចិញ្ចឹមស្រួលចិញ្ចឹមណាប៉ុស្រួលចិញ្ចឹមណាកូនហ្នឹងចិញ្ចឹមរហូតដល់កូនអាយុ7 8ឆ្នាំហ្នឹងញោមដឹងជាតិប៉ុណ្ណាដឹងជាតិនិយាយប្រាប់ជីតាថាខ្ញុំនឹងឯងដឹងជាតិតាមានញោមធ្លាប់លើកូនដឹងជាតិទេថានឹងប្រពន្ធខ្ញុំឯងពីដើមធ្លាប់សម្លាប់ខ្ញុំធ្លាប់ធ្វើបាបខ្ញុំចឹងចឹងដូចឬយើងនិទានដើម្បីបាញ់ចឹងណាជីតានឹងសង្វេគញោមសង្វេតាអោនោះសង្សារជាតិនេះមិនទៀងទាត់ទេណាមានការកើតចាស់ឈឺស្លាប់ម្ដងកូនម្ដងប្រពន្ធម្ដងប្ដីចឹងក៏នាំចៅនឹងទៀតតានឹងចៅនាំគ្នាទៅបួសញោមបួសមកជីវិតតែហ្មងបើបួសលែងសឹកតែហ្មងប៉ុណ្ណាសូមអនុមោទនីណារឿងនេះថ្មចង់និយាយចែកចែកចង់និយាយថាក្រៃលោក្រៃលោមេត្តាបិតាញាតិកាយើងមកកើតជាឆ្កែជាសំណក់នៅផ្ទះឬកើតជាសត្វអីនៅផ្ទះជាឧទាហរណ៍តែបើយើងយកទៅសត្វហ្នឹងទៅសម្លាប់ដូចសម្លាប់ម្ដាយឪពុករបស់យើងតែវាមិនត្រូវអនន្តរយកម្មទេប៉ុន្តែមានបាបអកុសលក៏ច្រើនដែរដូច្នេះហើយសត្វទាំងឡាយខ្លះហ្នឹងរស់នៅជាមួយយើងយើងមានសេចក្តីករុណាអាណិតសង្គ្រោះជួយទៅអញ្ចឹងបានចាស់ចាស់បរាណឲ្យតែពេលមានប្រើកបីប្រើគូហើយដល់ពេលមានរដូវភ្ជុំឬចូលឆ្នាំក៏ចែកតែឲ្យងូតទឹកឲ្យលៀងអត់ប្រវាទេតែកាត់ស្មៅវាស៊ីហើយជួងកានខ្លះហ្នឹងគេតាក់តែងស្នែងតាក់តែងខ្លួនវាល្អណាប្រោប្រាស់ចឹងតែណាបើដើម្បីឲ្យថាដូចជាការសុំទោសវាដែរតែប្រវាវាយវាចង់ងប់ចង់រស់នោះជួងកាម៉ែឪយើងបងប្អូនយើងមកកើតជាសត្វហ្នឹងក៏មានដែរក្នុងសង្សារជាតិនេះនៅក្នុងវដ្តសង្សារនេះវាមិនឋិតថេរទេណាវាមិនប្រកាសថានៅជាមនុស្សឬជាមេត្តាទេមើលរួចមិញមើលពីប្តីមកកូនណាញោមពីប្តីមកកូនបើហ្នឹងឃើញណាជួងកាពីម្ដាយមកកូនយើងឬក៏ជាចៅរបស់យើងឬក៏ជាអកុសលណាមួយជាសត្វអ្វីមួយចឹងទៅដូច្នេះហើយយើងត្រូវធ្វើបុណ្យនេះដើម្បីរំដោះទុក្ខសោករោគភ័យគ្រោះជួបគ្រោះជាំគ្រោះថ្ងៃគ្រោះបាបរបស់គាត់ហ្នឹងជួយទៅតែបើយើងជួយបានក៏ជួយបុណ្យហ្នឹងពិតជាអាចជួយបានដរាបណាបើគាត់កើតនៅក្នុងកំណើតបរតតោបជីវិការប្រែតគឺអាចពិតជាជួយបានបើតែបើសិនជាកើតទៅក្នុងកំណើតណាក្រៅពីហ្នឹងព្រះអង្គនោះសម្ដែងថាអត់បានដល់ប៉ុណ្ណាអត់បានដល់នឹងកម្មវាក្រាស់ពេកបាបវាច្រើនពេកมันអាចបន្សាយទៅដល់ទេតាមយថាកម្មប៉ុន្តែបើបុណ្យហ្នឹងយើងធ្វើទៅឲ្យមិនបានដល់គាត់ទេបុណ្យហ្នឹងគឺយើងបានបុណ្យខ្លួនឯងយើងបំពេញកតបកិច្ចយើងអស់ចិត្តអស់ថ្លើមថាយើងបានកើតជាកូនគាត់យើងបានធ្វើបុណ្យជាបណ្ណកិច្ចឲ្យគាត់យើងបានធ្វើបុណ្យ7ថ្ងៃឲ្យគាត់គឺយើងអស់ចិត្តតែហ្មងមែនទេញាតិញោមបងយើងអស់ចិត្តតែពេលហ្នឹងបើបងអត់ធ្វើបុណ្យ7ថ្ងៃបងអស់ចិត្តទេអត់អស់ចិត្តទេណាបើនៅសង្ស័យចេះសង្ស័យចុះស្ដាយចេះស្ដាយចុះឥឡូវយើងធ្វើអស់ចិត្តតែហ្មងបងព្រលឹមឡើងត្រូវរាប់បាតត្រូវដាក់ចង្ហាន់ប្រគេនលោកត្រូវថ្វាយអង្គមលោកត្រូវសុំសិលណាត្រូវក្រោកឡើងពីព្រឹកត្រូវធ្វើកិច្ចការធ្វើបំពេញកតបកិច្ចយើងជាកូនប្រុសស្រីប្រកបដោយកតញ្ញូតាធម៌ធ្វើជាមួយព្រះសង្ឃអង្គសាវកព្រះសង្ឃមានហើយប៉ុណ្ណានឹងហើយជាមួយព្រះសង្ឃមួយទៀតគឺយើងឧទ្ទិសជូនដល់មាតាបិតាទេយកាណឹងឧទ្ទិសសេអ្នកម៉ែអើយអើយអើយញាតិកាទាំង7សន្តានញាតិកាក្នុងសង្សារវត្តឥឡូវកូនធ្វើទៀននៅខ្លួនឯងកូនចំណាយលុយ
វិការដោយខ្លួនឯងសូមម៉ែមកទទួលកុសលផលទាននេះផងបច្ច័យ4គុណបានប្រគេនដោយខ្លួនឯងទៀតសូមមកទិសដល់ឪពុកដល់ម្ដាយលោកតាបុត្រសុនព្រមទាំងម្ដាយរបស់យើងយើងធ្វើដោយខ្លួនឯងឧទ្ទិសជូនដល់ខ្លួនឯងទៅតាក៏ជាអ្នកដឹកនាំអាត្មាជាអ្នករៀបរាប់ប្រាប់អំពីវិធីឬឧបាយនៃការធ្វើបុណ្យបើនឹងការអនុវត្តបដិបត្តិជាមួយតាជាមួយញោមញោមគឺអនុវត្តទៅហើយមួយទៀតគឺអ្នកស្លាប់អនុមោទនាត្រេកអរនៅបុណ្យរបស់យើងដែលធ្វើក្នុងគ្រាឱកាសនេះបើណាសូមអនុមោទនាបើប៉ុណ្ណឹងទេញាតញោមណាហើយតាក់តងនឹងធរនឹងដែលបានធ្វើបុណ្យសង្កតាតេកណានុពទានពីថ្ងៃដែលគុំម្ចាស់ថាំងវាចង់ដឹងតេកណានុពទាននេះបានដល់បានដល់ធ្វើមិនអញ្ចឹងអាត្មាប្រាប់ហើយវិធីថ្ងៃខ្វះខាតអីសូមប្រគេនតគុំម្ចាស់មហាថៃជាអ្នករៀបចំកម្ម